បន្តពីរងនៅវិបត្តិកូវីដ -19 អស់រយៈពេលប្រមាណជា2ឆ្នាំកន្លងមកនេះសេដ្ឋកិច្ចកម្ពុជានៅក្នុងឆ្នាំ2022នេះត្រូវបានស្ថាប័នជាតិនិងអន្តរជាតិជាច្រើនបានព្យាករថានឹងចាប់ផ្ដើមវិលទៅរកកំណើនសេដ្ឋកិច្ចឡើងវិញជាបណ្ដាលម្ដងៗក្នុងរង្វង់5%បន្តពីត្រូវបានគេប៉ាន់ប្រមាណថានឹងកើនឡើងត្រឹមតែ3%កាលពីឆ្នាំ2021 ជាស្ដိုင် Fifth းធាន no ាគាជាតិនៅកម្ពុជាបានអះអាងថាដោយសារតែមានការចូលរួមយ៉ាងសំខាន់ពីវិស័យស្នូលដូចជាវិស័យកសិកម្មវិស័យកាត់ដេរនិងកម្មន្តសាលវិស័យសំណង់និងអចលនទ្រព្យសេដ្ឋកិច្ចកម្ពុជានៅក្នុងឆ្នាំ2022នេះរំពឹងថានឹងកើនឡើងក្នុងរង្វង់5% ការព្យាករណ៍បែបនេះបង្ហាញទៅលើស្ថានភាពធូរស្បើយនៃជំងឺ Covid-19 នៅកម្ពុជាអ្នកជំនាញសេដ្ឋកិច្ចបានមើលឃើញទីថាឆ្នាំ2022សេដ្ឋកិច្ចកម្ពុជាបានបង្ហាញអំពីសន្ទុះងើបឡើងវិញល្អប្រសើរដោយសារតែសកម្មភាពធុរកិច្ចមានការបើកដំណើរការឡើងវិញគ្រប់វិស័យក៏ប៉ុន្តែអ្នកជំនាញបានគូសបញ្ជាក់ថាការប្រែប្រួលនៃកម្ពស់សេដ្ឋកិច្ចរបស់កម្ពុជានៅមានការកម្រៀមកំហែងដោយសារតែ Covid-19 បំលែងថ្មីជាពិសេសមេរោគ Covid បំលែងថ្មី Omicron នេះតែម្ដង ដែលបច្ចុប្បន្ននេះបាននឹងកំពុងរីករាលដាលពីពេញពិភពលោកហើយកម្ពុជាក៏បានរកឃើញក្នុងសហគមន៍ជាបន្តបន្តផងដែរទៅតាមទៅនឹងបញ្ហានេះលោកហុងវណ្ណៈដែលជាអ្នកវិភាគសេដ្ឋកិច្ចនៃវិជាស្ថានទំនាក់ទំនងអន្តរជាតិនៃរាជបណ្ឌិតសភាកម្ពុជាបានមានសុតិធិធិនិយមចំពោះវិស័យសេដ្ឋកិច្ចកម្ពុជានៃឆ្នាំ2022ដែលតាមបច្ចុប្បន្នសកម្មភាពអាជីវកម្មនានាស្ទើរតែគ្រប់វិស័យហាក់មានសកម្មភាពឡើងវិញជាបណ្ដាម្ដាជាពិសេសទេសចរតែម្ដងធ្វើឲ្យចរន្តសេដ្ឋកិច្ចផ្ទៃក្នុងមានការចាប់ផ្ដើមវិលទៅរក យ៉ាងណាក៏ដោយអ្នកវិភាគសេដ្ឋកិច្ចរូបនេះបានបន្តថែមទៀតថាចរន្តសេដ្ឋកិច្ចកម្ពុជាអាចនឹងមានការប្រែប្រួលគឺអាស្រ័យទៅលើស្ថានភាពនៃជំងឺ Covid-19 ជាពិសេសមេរោគបំលែងថ្មី Omicron នេះផ្អែកទៅលើការប្រមូលប៉ុណ្ណាននិងប៉ុនកួយក្នុងឆ្នាំ2021នឹងរួមចំណាយដល់វិស័យកសិកម្មនិងការរួមចំណាយពីវិស័យកសិកម្មនិងវិស័យឧស្សាហកម្មមួយចំនួនទៀតបានធ្វើឲ្យអ្នកជំនាញសេដ្ឋកិច្ចកានទមានជំនឿចឿជាក់ថាសេដ្ឋកិច្ចកម្ពុជាកានទមានភាពវិជ្ជមាន ក្នុងនោះការចុះកិច្ចព្រមព្រៀងប្រតិកម្មសេរីកម្ពុជាចិនកម្ពុជាកូរ៉េខាងត្បូងជាពិសេសក្នុងនាមកម្ពុជាជាប្រធាននៃកិច្ចប្រជុំកម្ពុជាអាស៊ានឆ្នាំ2022និងកាន់តែបើកឱកាសវិនិយោគនៅកម្ពុជាហើយជាផ្នែកមួយនៃការជំរុញកម្ពស់សេដ្ឋកិច្ច ទន្ទឹមនឹងក្តីរំពឹងជីវជំនមានជំពោះកំណើនសេដ្ឋកិច្ចឆ្នាំ2022ធនធានជាជាតិនៅកម្ពុជាក៏មានក្តីកង្វល់ខ្លះផងដែរទាក់ទងទៅនឹងល្បឿននៃការងើបឡើងវិញនៃសេដ្ឋកិច្ចកម្ពុជាដោយសារតែវត្តមានវីរុសបម្លែងថ្មីអូមីក្រុងកំពុងតែគំរាមកំហែងពិភពលោករួមទាំងកម្ពុជានេះនោះ បតាមទន ieg ាជាទីនេកម្ពុជាបានបន្តទីថាសេដ្ឋកិច្ចពិភពលោកនឹងគំត្រូលការនាំចេញរបស់កម្ពុជាដោយជាផលិតផលកាត់ដេរនិងផលិតផលកមុនឧស្សាហកម្មមិនមែនផលិតផលកាត់ដេរជាពិសេសការនាំចេញគ្រឿងបង្គុំអាកាសនីនិងកង់ដែលជាការលើកកំពស់ពិពិធកម្មនៃការនាំចេញរបស់កម្ពុជា